ក្លឹបអ្នកមានជាងគេលើលោកសារិកាប្រៃ Newcastle United នឹងចំណាយលុយធំក្នុងការចរចាយក Aaron Ramsdale នៅពេលនេះក្លឹបបាល់ទាត់ដែលមានជាងគេលើពិភពលោកសារិកាប្រៃ Newcastle United ដែលមានម្ចាស់ក្លឹបជាខ្សែរាជវង្សអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់ Mohammed bin Salman កំពុងបើកការពិភាក្សាមួយជាមួយនឹងក្រុមកំភ្លើងធំ Arsenal ដើម្បីផ្ទេរយកកីឡាករអ្នកចាំទីសញ្ជាតិអង់គ្លេស Aaron Ramsdale ដែលមានអាយុ26ឆ្នាំមកកាន់ទឹកដី St James Park ស្របពេលក្រុមកំភ្លើងធំក៏នឹងត្រូវការចំណូលបន្ថែមទៀតផងដែរនៅរដូវក្តៅនេះក្នុងការទិញយកកីឡាករថ្មីៗចូលក្រុមដើម្បីប្រកួតប្រជែងនៅរដូវកាលក្រោយឲ្យកាន់តែខ្លាំងជាងមុន Newcastle United ដោយមើលឃើញថា Aaron Ramsdale បានបាត់បង់ឱកាសក្នុងការលេងជាជម្រើសទី1នៅ Arsenal ហើយដូច្នេះទើបក្រុមមួយនេះដាក់គោលដៅចង់បានកីឡាករជម្រើសជាតិអង់គ្លេសរូបនេះមកកាន់ក្រុមនិងផ្ដល់តំណែងជាជម្រើសដំបូងតែម្ដងឲ្យរូគេក្នុងការបង្ហាញខ្លួននៅរដូវកាលថ្មីខាងមុខជារឿងពិតបន្ទាប់ពីកីឡាករសញ្ជាតិអេស្ប៉ាញ David Raya មកកាន់ក្រុមកំភ្លើងធំ Arsenal តំណែងដៃទី1ធ្លាក់ទៅលើរូគេចំណែក Aaron Ramsdale បាត់បង់ឱកាសទាំងស្រុងគ្រប់កម្មវិធីប្រកួតក៏ព្រោះតែលោក Mikel Arteta ផ្ដល់ទំនុកចិត្តទៅលើ David Raya អាចនិយាយបានថានេះជាពេលវេលាដ៏ស័ក្តិសមបំផុតមួយដែល Aaron Ramsdale គួរតែរកទ្រនំថ្មីដើម្បីបង្ហាញសមត្ថភាពឡើងវិញ